បាទបើសនៅតែអាហ្នឹងគឺមានតែហែកទេខ្មៅប្រែប្រួលតាមសបើសនៅអាហ្នឹងបោះហែកអូគេឡើងចងសិន ឡើងនេះ បាទយើងឡើងឈ្នាងបាទតន់ចឹងអ្វីដែលខ្ញុំចង់និយាយគឺមាត់ឆ្វេងចាក់ក្រោយចាក់ក្រោយណាបាទពេលយើងហាត់ហើយកុំកុំតន់ប្រើយើងអត់តន់ប្រើកើតទេហាត់ដឹងតែចាស់យកហាត់ចាក់ខ្លួនឯងប្រហែលចក់ខ្ញុំអត់ដឹងទេណាចាក់ខ្លួនឯងហើយដល់ពេលប្រើប្រើបានតែអនឡាញទៀតយើង ដែលកម្មវិធីចេះទៅពេលចូលអនឡាញយើងលេងឆ្វេងរហូតពេលលេងខាងក្រៅយើងលេងទឹមរបស់យើងរហូតទឹមរបស់យើងហ្នឹងវាមិនខ្លាំងមែនក៏សមរម្យដែរគឺប្រើបានតាហើយឆ្វេងនេះប្រើនៅអនឡាញបាទចាំថ្នឹកហើយជាត្រូវពេល3ខែ4ខែខ្ញុំមិនដឹងទេណាថ្នឹកឯងយកមកប្រើក្រៅបានហើយលោតក៏បានដែរតែឥឡូវអត់តន់ថ្នឹកតែខ្ញុំបញ្យល់គ្រាន់តែយល់ដែរព្រោះឲ្យបញ្យល់ឲ្យខ្ញុំថ្នឹកណាបញ្យល់ឲ្យថ្នឹកមិនកើតបញ្យល់ឲ្យយល់យល់ទៅយើងប្រាតិចចុះឡើងចុះឡើងទៅឆ្លងបញ្យល់ទៅចេះចេះហើយតែអត់តន់បានទៀតបានតដែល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 ទៅបានឆ្លងពីចេះទៅថ្នឹកពួកប្រើមាត់ឆ្វេងហើយគេគេបានពងច្រើនហ្នឹងមូលហេតុគេថ្នឹកហើយខ្លះគេឡើងឆ្វេងដែរប៉ុន្តែវាអត់ថ្នឹកចេះតែដើររាវរាវជូនក៏ល្អជូនក៏មិនល្អវាអត់ដឹងចេញត្រៃណាដើម្បីអ្វីដូចយើងមុនមកហាត់ហ្នឹងយើងលេងខ្លះលេងសេះចងប៉ុន្តែវាយចងហើយចងនេះហ្នឹងវាមិនដឹងថារុញអាណាទុកអាណាដើម្បីអ្វីវាដឹងតែឥឡូវដឹងខ្លួនឯងរៀងឡើងជាងមុនបន្តិចដោយសារបោះសេះទឹមហើយដឹងចេញត្រៃណាចាក់ត្រៃណាគេមកវាយដឹងធ្វើម៉េចហើយលេងអត់សូវប្រឹងដូចមុនមុនដែលចាប់ដើមលេងប្រឹងមិនប្រឹងនោះប្រអាប់ប្រឹងប្រឹងទៅវាងាយនឹងផ្លិចតិចទៅផ្លិចបែកទូកទៅឬក៏ផ្លិចកូនឲ្យគេស៊ីទៅដល់ពេលយើងចាំអាក្បាច់ត្រីហ្នឹងយើងលេងទៅវាប្រើធម្មពលតិចជាងមុនប្រើតែពាក់កណ្ដាលមុនហ្នឹងទុកបានណាស្រួលលើកលែងតែយើងដូរដៃគូអុកហ្នឹងតែតែឈ្នះកណ្ដាលតាលេងចង់លេងហ្នឹងព្រោះតែពីណាខ្លាំងអ្នកហ្នឹងបាទស៊ីឬក៏មិនស៊ីអត់ស៊ីគាត់មកទឹមមកនេះឬក៏រត់មកនេះទៀងណាវាអត់តាក់ទិនទេសេះហ្នឹងអត់តាក់ទិនចង់រត់ទៅណារត់ខ្លះក៏រត់មកទឹមខាងនេះណាក៏រត់មកខាងនេះបាទចាក់ដឹងបាងគោលនេះអត់តាក់ទិនទេគេចង់ស៊ីឬក៏គ្រាប់នេះគេចង់ចេះគេចង់ស៊ីអត់តាក់ទិនសហើយនេះបាទ វាយកដា ហ្នឹងហើយ ចាក់បាត់ហើយ វាយណា ក្របស៊ីមកអាឡើង គោល មិនឡើងគោលអត់ទេ ត្រីឡើងគោលអត់ទេឡើងគោល ជប់ បុក ជប់ដាក់ ឈ្នាញ បុកដេញគោលជា បុកអត់ប៉ែលមកនេះ ស៊ីពី ព្រោះអាមនឹមនេះវាអត់អត់កើតឌីសាខ្មៅមានត្រីមកគ្រាប់នេះចឹងណាបាទ ដែរបុកមក សោះស៊ីពី សស៊ីឡើងលៀមទីមកស៊ីឡើងលៀម អត់អីទេស្គាល់នៅ10 10ដែរអត់អីទេតែបើស៊ីទាំងពីរអាហ្នឹងរៀងខ្មៅមានអត្ថន័យនេះឈរអាថាមនឹមនេះវាមិនកើតដោយសារគេមានត្រីប្រខូចណា បើរត់ដល់ខាងខ្មៅ ស៊ីរូបឡើងទៅបើស៊ីអាត្រីនោះល្អជាងណៃគោលទៅវិញ បុកហើយមក ខាងមកប៊ូស៊ីពីខាងមកអត់មាន អត់អត់ចាប់តាមហ្នឹងរឿងត្រីចាប់តាមហ្នឹងអានេះគឺជាការយល់របស់យើងទេកំណត់អត់បានទេប៉ិនវារៀងចង់លេង100ដៃវាសន្តានហ្នឹងចាក់ចុះចាក់ឡើងចេញអាហ្នឹងចាក់ចុះចាក់ឡើងចេញអាហ្នឹង ទូញឹកជាងគេក៏ជើងកណ្ដាលជាងគ្នា អត់ទេជើងក្រោមមិនសូវជួបទេដល់អ្នកឯងតាក់ពី1500 1600 1700ទៅគឺជួបអាហ្នឹងញឹកវិញ1300 1400ច្រើនណាស់ស៊ីច្រើនណាស់ជួបអាស្អី4ប្រយុទ្ធ1 3អញ្ចឹង3ប្រយុទ្ធ1 2ហ្នឹងហើយជួបអាហ្នឹងហ្នឹង1300 1400ដល់1600 1700ជួបអានេះវិញពួកគេគេអត់ស៊ីទេ ស៊ីដែរ ចុះលោកគ្រូហ្នឹងបើយើង ចាក់មកអញ្ចឹងយើងស៊ីអានេះសិន បាន ស៊ីអីបើគេជាប់អូខាងសពស៊ីអុកហ៎ បានបើយើងឡើងស្ដាច់កុំឲ្យចំអុកឡើង អត់អីទេ គោល ធម្មតាមក គោលអត់គោល គោលមួយដូច អស់ តែវាដូចគ្នាហ្នឹងពីចឹងខូច អញ្ចឹង ខាងនោះកាន់គោលខាងសកាន់ត្រីពីរបែកគ្នានេះ អូ តើពីរហ្នឹងវានៅទៅអញ្ចេះបានវាប៉ាន់គោលទៅនៅបែកគ្នា ស៊ីឲ្យឡើងផ្លូវឡើង សាញ់ព្រៀបគោល ស៊ីចូល ទៅរួចហូរចូលមក គូនោះបែ បាទលេងគ្រាប់ធំ គ្រាប់ តែគោលហ្នឹងគួរតែស៊ីហើយមិនគួរមកទេ គ្រាប់ មក គោលមួយនៅពីរគ្រាប់ ស៊ីពេចគេបោះសេះជួ នោះអស់អស់ស្អីកដាលទាំងអស់ប៉ុន្តែ អាកសាថយយើងហ្នឹងវាវាបែកគ្នាបើអា គេមែនប៉ុន្តែព្រោះយើងមិនមានកណ្ដាល ប៉ុន្តែគេជាប់ជុំយើង បោះសេះចូលចូលអត់ទេ ជុំពីរគ្រាប់ជុំមួយគ្រាប់ បាទ ចប់បីទូចប់ឡើង កាត់ទូ បាទនេះលេងគ្រាប់ធំឯណា ធំ បាទប៉ុន្តែអញ្ចឹងហាត់ច្រឡំគ្រាប់ធំមកព្រោះអានេះវាអត់អីទុកវាមកទៀតសេះជន់ហ្នឹងទៀតដែរ ខ្លាំង បាទដល់ពួកបកាយជើងសេះគេទុកគោលលេងក្រោយគេយកសេះមកក្លុកមុនគេជន់សេះមុនក្នុងសេះគេល្អល្អមួយទូកគេហ្នឹងទូកអញសេះគេហ្នឹងវាខ្លាំងមែនតើគឺពេលផ្ដើមសេចក្តីតង់ទី1ហ្នឹងគេគោលគេអត់សឹកតែអត់ប្រើហ្មងគេយកសេះមកមកដូរបានគោលមួយត្រីមួយគេដូរសេះគេហ្នឹងដូរឲ្យបានគោលគេចេញមកហើយដល់ឯងជើងសេះមិនសូវប្រកែតគោលមកសិនគោលមកផុតអីចាំជន់សេះបានរកប្រទៀងចេញបើមិនចឹងប្រទៀងចេញទេហើយពួកប្រកែជើងសេះរងនឹកប្រទៀងតលបានហើយប្រទៀងពួកខ្សោយយើងមិនកោតទេប្រទៀងពួកខ្សោយប្រទៀងពួកខ្លាំងទៀតនោះខ្ញុំទៅសើដល់ប្រទៀងពួកខ្លាំងបានអូខេចាប់ដំណឹងណា ថៃទៅណា